ចាសសាលាអូពីចំនួន 4នាក់គឺត្រូវបាននគរបាលសង្កាត់ 3 ចាប់ឃាត់ខ្លួនកាលពីម្សិលមិញខណៈដែលពួកគេបានដេញវាយុវជនម្នាក់បណ្ដាលរងរបួសធ្ងន់ នគរបាលមូលដ្ឋានបានដឹងថាក្មេងទំនើងទាំងនោះទី1មានឈ្មោះហមសុធាភេត្រាអាយុ14ឆ្នាំទី2មានឈ្មោះអឿនចន្ទរាអាយុ15ឆ្នាំឈ្មោះយុនផានិតភេត្រាអាយុ15ឆ្នាំឈ្មោះយុនផានិតភេត្រាអាយុ15ឆ្នាំនិងទី4មានឈ្មោះលឹមយូហេភេត្រាអាយុ13ឆ្នាំប្រភពថាពួកគេបានធ្វើសកម្មភាពដោយប្រើប្រាស់ស្នាប់ដៃឆាបដំបងបីកំណាត់រួមទាំងម៉ូតូ២គ្រឿងបើតាមការសន្និដ្ឋានការលើកឡើងរបស់សមាជិកបានដឹងថាបច្ចុប្បន្ន ក្រុមក្មេងទំនើងទាំងនោះកំពុងត្រូវបានសួរនាំនៅអធិការដ្ឋាននគរបាលក្រុងព្រះសីហនុដើម្បីកសាងស្ពំរឿងបញ្ជូនទៅកាន់តុលាការចាត់ការបន្តទៅតាមនីតិវិធីច្បាប់